បន្ទាប់មកយើងធ្វើការបន្ថែមពណ៌ឬក៏បន្ថែមពន្លឺតាមអ្វីដែលយើងចង់បានតែប៉ុណ្ណឹងគឺជាការស្រេចនេះគឺជាចំណុចពិសេស5យ៉ាងដែលជួយឲ្យយើងថតរូបបានស្អាតជាងមុនដែលអ្នកខ្លះគាត់អាចនឹងមើលរំលងប៉ុន្តែវាពិតជាមានសារៈសំខាន់ដើម្បីឲ្យថតរូបបានស្អាតជាងមុនទី1ចំណុចដែលយើងត្រូវធ្វើគឺពិនិត្យមើលទៅលើ lens កាមេរ៉ារបស់យើងវាអាចមានប្រឡាក់ស្នាមម្រាមដៃឬក៏ប្រឡាក់ធូលីដែលយើងមិនអាចដឹងមុនដូច្នេះយើងអាចយកក្រដាសជូតមាត់យកមកជូតកាមេរ៉ារបស់យើងឲ្យបានស្អាតប៉ុន្តែករណីបើយើងទៅលេងព្រៃភ្នំហើយយើងអាចបានដាក់ក្រដាសជូតមាត់ទៅជាមួយយើងអាចប្រើជាកណាត់អាវរបស់យើងដើម្បីធ្វើការជូតវាបានទី2យើងអាចបើកពន្លឺអេក្រង់របស់យើងឲ្យអស់មកមុនពេលយើងចូលទៅកាន់កាមេរ៉ាដើម្បីយើងងាយស្រួលក្នុងការមើលរូបភាពក៏ដូចជាមើល background ផងដែរចំណុចទី3គឺយើងត្រូវចូលទៅក្នុងកាមេរ៉ាដើម្បីធ្វើការបើក grid line ដើម្បីឲ្យយើងងាយស្រួលក្នុងការដាក់ subject របស់យើងហើយនឹងចាប់ប្លង់ background ផងដែរហើយចំណុចទី4មុនពេលដែលយើងចុចថតរូបគឺយើងត្រូវធ្វើការបើកពន្លឺបន្តិចដើម្បីឲ្យរូបភាពរបស់យើងគឺមានពន្លឺភ្លឺគ្រប់គ្រាន់ចំណុចទី5គឺជាចំណុចចុងក្រោយនៅពេលដែលយើងថតរូបបានហើយគឺយើងត្រូវធ្វើការកែកុនឬក៏បន្ថែមពន្លឺបន្ថែមពណ៌តិចតួចទៅលើរូបភាពរបស់យើងដើម្បីឲ្យវាមានលក្ខណៈកាន់តែស្អាតហើយការកែរូបភាពនេះគឺមានលក្ខណៈសាមញ្ញដែលគ្រាន់តែយើងចូលទៅក្នុង gallery រួចយើងចុចទៅលើរូបភាពណាមួយដែលយើងចង់កែហើយយើងចុចទៅលើពាក្យ edit បន្ទាប់មកយើងធ្វើការបន្ថែមពណ៌ឬក៏បន្ថែមពន្លឺតាមអ្វីដែលយើងចង់បានតែប៉ុណ្ណឹងគឺជាការស្រេច។